បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងចូលមេរៀនថ្មីទាក់ទងនឹង surface ម្ដងដោយសារមេរៀនមុនយើងបានរៀនរួចរាល់ហើយទាក់ទងនឹង curve អញ្ចឹងលើកនេះយើងបន្តចូលមេរៀនថ្មីទាក់ទងនឹង surface តែឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងបង្ហាញជូនបងប្អូនអរគ្នាអញ្ចឹងចំណុចទី1នេះគេហៅថា sweep 1 គឺយើងត្រូវការ curve ដើម្បីយើង sweep ឲ្យคล้ายទៅជា surface អញ្ចឹងណាបងប្អូនតើឥឡូវខ្ញុំឧទាហរណ៍មួយខ្ញុំយក line យកមកគូអូខេនេះ line ខ្ញុំគូចាប់ពីចំណុច0មកគេឲ្យយើងបដូរនេះសិនមកបដូរ layer បដូរ layer មកងាយស្រួលមើលអូខេបន្តមកទៀតខ្ញុំគូ rectangle មួយចុះអូខេខ្ញុំដូរ view សិនខ្ញុំគូ rectangle មួយគូពីចំណុច0មកបែបនេះអញ្ចឹងដល់ពេលដែលយើងចង់ធ្វើការ sweep 1យើងអាចមាន profile មួយហើយនឹងបន្ទាត់មួយអាហ្នឹងយើងអាច sweep 1បានហើយអញ្ចឹងយើងចុចលើបន្ទាត់មកយើងចុចពាក្យថា sweep 1ហើយយើង select ទៅលើ profile ហើយយើងមកស្ដាំ2ដងមកវានឹងចេញជាប្រទេស surface ឲ្យយើងអញ្ចឹងនេះគឺជាការ sweep 1អញ្ចឹងណាបងប្អូនយើងដាក់រង្វង់មូលក៏បានដែរតែឥឡូវយើង swipe យើងយកពី profile មកវិញក៏បានដែរយើង swipe ពី profile មកបន្តវិញអូខេបានដូចគ្នាអូខេបងប្អូនអូខេឥឡូវខ្ញុំឧទាហរណ៍ជាលក្ខណៈវងវិញម្ដងតោះខ្ញុំបដូរ view យើងដាក់វងអូខេ sorry គេនេះវងគេបែបនេះចា៎តើឥឡូវយើងមានវងប៉ុណ្នេះឥឡូវខ្ញុំកាត់នេះចោលមួយសិនតើយើង swap 1យើង select បន្ទាត់មួយហើយយើងចុចពាក្យថា swap 1គេវាចេញបាន surface មួយបងប្អូនតើយើង swap ពី profile មកវិញមកតើអញ្ចឹងនៅពេលដែល profile វាអត់ចប់គ្នានៅពេលយើងចុចពាក្យថា swipe 1វាអត់ចេញទេគេតែបើថាយើងចុចពីបន្ទាត់ហើយយើងមក swipe ជាមួយនឹង profile អាហ្នឹងมันវាចេញតោះនេះបងប្អូនអញ្ចឹងទាក់ទងនឹងការ swipe 1នេះបើសិនជាករណី profile យើងចប់យើងអាច swipe វាបានហើយជាមួយខ្ញុំដាក់ profile វាគេបែបនេះអូខេបងប្អូនចឹងបើយើង swipe ពី profile មក profile ហើយបន្ទាត់ហើយវាចេញតែបើសិនជាវាអត់ជាប់ទេអញ្ចឹងគឺយើងត្រូវការតែអូខេខ្ញុំ process អស់សិនណាហើយនេះយើងត្រូវការ swipe ពីបន្ទាត់មកជាមួយនឹង profile អូខេតោះនេះបងប្អូនតោះបន្តទៀតតកតងទៅនឹង swipe to វិញម្ដងswipe to យើងត្រូវការបន្ទាត់មាន2អូខេឧទាហរណ៍មានបន្ទាត់នេះមួយអូខេបន្ទាត់ខាងនេះមួយទៀតតោះចឹងយើង swipe to យើង select បន្ទាត់2ហើយ profile 1អូខេ swipe to profile 1អូខេបងប្អូនយើងអាចដាក់ profile 2បានឧទាហរណ៍ថាខ្ញុំប្រើកាតង់កោមួយទៀតចុះតែខ្ញុំគូសចោលសិនមកអញ្ចឹងយើងស្រែកវាតែឥឡូវខ្ញុំគូសតតតោះយើង swipe មកយើងយកបន្ទាត់2 swipe to ជាមួយនឹង profile 2អូខេតើនេះបងប្អូននេះគេហៅថាការ swipe to អញ្ចឹង swipe 1យើងត្រូវការបន្ទាត់1ហើយ profile 1ឬក៏បន្ទាត់1 profile 2ក៏បានដែរតែបើសិនយើង swipe to យើងត្រូវការបន្ទាត់2 profile 2ឬក៏បន្ទាត់2 profile 1តោះនេះបងប្អូនអូខេហើយតើតោះនឹង swipe 1យើងអាច swipe វានៅក្នុង
ចន្លោះនៃ profile ក៏បានដែរតែបើសិនជាយើងចង់ swap ពី profile មកវិញអាហ្នឹងលុះត្រាតែបន្តយើងជាប់ជាមួយនឹង profile បានយើងអាច swap បានតែយល់ល្អបងប្អូនត្រូវ swap ចាប់ពីបន្តមកជាមួយនឹង profile វិញទៅជាការល្អឧទាហរណ៍យើងចុចបន្តហើយយើង swap ជាមួយ profile មកអូខេហ្នឹងមួយទៀតយើងចុចបន្តហើយយើង swap ជាមួយ profile ទាំងពីរសងខាងមកវានឹងចេញហើយបើយើង swap to ដូចគ្នាដែរ swap to select បន្ត2 profile 1ក៏បានដែរអូខេបន្ត2 profile 1ឬក៏បន្ត2 profile 2អូខេតោះនេះបងប្អូននឹងទៅតនឹងការ swap អូខេតើបន្តទៀតចំណុចនេះយើងអត់រៀនទេយើងចូលមករៀននៅ planner វិញអញ្ចឹង planner ករណីបន្ត budget អូខេឧទាហរណ៍2នេះចុះអញ្ចឹងឲ្យតែ budget យើងប្រើ planner បានហើយជាផ្ទះ surface អូខេនេះដូចគ្នាដែរយើងចុច planner មកផ្ទះ surface ដូចគ្នាអញ្ចឹងរូបរាងបែបណាក៏ដោយសំខាន់ឲ្យតែ budget បងប្អូនអាចធ្វើការដាក់ជាមួយនឹង planner បានហើយខ្ញុំប្រើជាមួយនឹង intern curve ចុះអូខេតោះមកយើងដាក់ planner មកអូខេតោះនេះបងប្អូនអញ្ចឹងរូបរាងបែបម៉េចក៏ដោយសំខាន់ឲ្យតែបន្ត budget ហើយត្រង់ស្មើបងប្អូនឃើញស្មើអញ្ចឹងគឺវាដាក់ planner បានតែបើសិនជាវាអត់ស្មើឧទាហរណ៍ថាបែបនេះអូខេតោះឥឡូវយើងចុច planner អត់ចាញ់ទេឃើញទេបងប្អូនអត់ចាញ់ទេតោះឥឡូវយើងចូលចំណុចបន្តទៀតតកតងទៅនឹងនេះវិញម្ដងតកតងនឹង plan គេតកតងនឹង plan យើងគូសចេញជាលក្ខណៈ surface តែម្ដងឧទាហរណ៍ថាយើងចុច plan មកយើងចង់បាន surface ប៉ុណ្ណាយើងគូសប៉ុណ្ណឹងមកអូខេបងប្អូនងាយងាយអញ្ចឹងតកតងនឹង plan យើងអាចគូសអញ្ចឹងបានឬក៏បើសិនជានិយាយរំទៅ plan ហ្នឹងវាងាយស្រួលក្នុងការដូចជាបើសិនជាយើងប្រើជាមួយនឹង rectangle ហើយយើងចុចជាមួយនឹង plan តាមក្រោយ view ឃើញទេបងប្អូន view ឬក៏ការណៃមួយទៀតតែខ្ញុំឲ្យ upload វាសិនមកការណៃមួយទៀតយើងដាក់ swap to នេះ swap to អូខេអញ្ចឹងវាចេញជាប្រទេស surface មួយប៉ុន្តែ view អញ្ចឹងយើងកាត់បន្ថយពេលរបស់យើងប្រើជាមួយនឹង plan មកវឹបចាញ់ហើយ plan ហ្នឹងប្រើសម្រាប់បានថាជ្រុងអីអញ្ចឹងណាបងប្អូន plan នេះយើងប្រើតែជ្រុងអីអានេះយើងចុចចំកណ្ដាលមកហើយយើងគូសចេញពីកណ្ដាលមកវិញឃើញទេបងប្អូនតោះឥឡូវយើងចូលចំណុចបន្តទៀតតទៅនឹងការ rebuild surface ឥឡូវខ្ញុំយក planner យកមកគូសអូខេបែបនេះចុះចាឥឡូវយើងបើក point មក open point នេះកន្លែងនេះ open point ឬយើងវាយpoint open នៅលើនេះក៏បានដែរគេវាចេញដូចនេះឥឡូវយើងចុចអានេះមកហើយតោះយើងចុចមកឃើញ point យើងមានសងខាង4 point អញ្ចឹងយើង rebuild វាឲ្យបានច្រើនមកដើម្បីយើងពុតរៀងហើយខ្ញុំយក5នេះចុះហើយអូខេមកតោះខែបងប្អូនយើង rebuild វាបានអញ្ចឹងដូចទៅនឹង curve ដូចគ្នាដែរយើងត្រូវការ rebuild វាដើម្បីយើងរចនា mode បន្ថែមទៀតដោយនៅលើ curve យើង rebuild វាលក្ខណៈបែបជាលក្ខណៈខ្សែទេតែដល់ពេលលើ surface យើងឃើញជាប្រទេសស្រាច់តែម្ដងហើយអញ្ចឹងយើងអាច rebuild វាបានតាមស្រឡាញ់ចិត្តមកអូខេតោះអូខេបងប្អូនយើងអាច rebuild ហើយយើងធ្វើរៀងវាបែបណាក៏បានដែរអញ្ចឹងណាបងប្អូនអូខេចា៎ហ្នឹងតើតទៅនឹងការ rebuild គឺមានតែប៉ុណ្្នឹងឯងបងប្អូនឥឡូវយើងចូលចំណុចបន្តទៀតតើតទៅនឹង plan អូខេ plan surface ឥឡូវខ្ញុំយក surface 2មកសិនមកអូខេនេះតើតទៅនឹង surface 2ឥឡូវយើងចុច plan មកអូខេនេះ plan ហើយវាចប់គ្នាបងប្អូនហ្នឹងតើតទៅនឹង plan ឥឡូវយើងប្រើមួយទៀតបើសិនវាលក្ខណៈលើក្រោមបែបនេះយើងអាចប្រើ plan បានអត់យើងអាចប្រើបានដូចគ្នាដែរយើងចុច plan មកអូខេអញ្ចឹង plan វាមានច្រើនជម្រើសសម្រាប់ឲ្យយើងជ្រើសរើសយើងអាចមើលបានអូខេបែបនេះក៏បានបែបនេះក៏បានយើងមើលទៅឬក៏យើងចង់ត្រង់ក៏បានដែរអានេះយើងកោងនេះបើយើងត្រង់យើងដាក់លេខ1លេខ2មកគឺវាត្រង់អូខេបងប្អូនតោះឥឡូវ
ខ្ញុំដាក់ plan នេះ plan surface មកពីទៀតតែយើងយកចំណុចទី2វិញម្ដងតោះនេះចំណុចទី2អូខេបងប្អូនអញ្ចឹងបងប្អូនឆ្លាញ់រៀងបែបណានៅពេលដែលវាចន្លោះអញ្ចឹងបងប្អូនចង់បានរៀងបែបណាបងប្អូនអាចចុចជាមួយនឹង plan នឹងបានដោយយើងមិនចាំបាច់ហត់ប្រើ curve មួយហើយពុតឲ្យចេញជារៀងអញ្ចឹងណាបងប្អូនយើងមិនចាំបាច់ហត់ប្រើក្នុងការដែលយើងពុតរៀងទេអញ្ចឹងយើងប្រើជាមួយ plan មកលឿនអញ្ចឹងវាកាត់បន្ថយពេលវេលាយើងធ្វើការយូរផងអូខេតើចំណុចនេះយើងអត់រៀនទេយើងចូលចំណុចមួយទៀតទាក់ទងនឹង loft វិញម្ដង loft យើងត្រូវការបន្ត2ហើយស្របគ្នាឬហួសគ្នាក៏យើងអាចធ្វើការ loft បានដែរប៉ុន្តែកុំឲ្យហួសខ្លាំងពេកឧទាហរណ៍បែបនេះយើង offset វាមកហើយនេះយើង offset វាមកបាទនេះអញ្ចឹងយើងចុច select ទាំងពីរមកហើយយើងប្រើជាមួយនឹង loft ចូល surface ហើយយើងប្រើជាមួយនឹង loft អូខេវាចេញបានជាប្រទេស surface មួយបងប្អូនអញ្ចឹងបើសិនជាករណីវា loft ត្រង់ប៉ុណ្ណឹងដដែលយើងប្រើជាមួយនឹងplan មកយើងចង់បានទំហំប៉ុណ្ណាយើងស្រេប៉ុណ្ណឹងមកវាលឿនឃើញបងប្អូនវាចេញជាប្រទេសហើយយើងស្រេចអូតូមកអូខេតោះឥឡូវខ្ញុំដាក់វារៀងប្រឆិតវិញអូខេប្រឆិតបែបនេះតោះតែយើងប្រើជាមួយនឹង loft ដដែលអូខេវាចេញរៀងឯងបងប្អូនតោះមួយទៀតយើងលើកវាឡើងលើវិញខ្ញុំប្រើជាមួយនឹង loft ដដែលអូខេតោះអូខេបងប្អូនហ្នឹងគឺវិធីក្នុងការប្រើប្រាស់ជាមួយនឹង loft អូខេអញ្ចឹងបន្តនេះយើងចង់សេរីបែបចេះក៏បានដែរយើងសេរី loft មកអូខេវាចេញរៀងឲ្យយើងអញ្ចឹងបងប្អូនចង់បានបែបម៉េចបងប្អូនសេរីបែបហ្នឹងទៅតើឥឡូវមួយទៀតទាក់ទងនឹង curve network អូខេស្រាប់ curve network នេះវាមានច្រើនចំណុចដែរចាំមេរៀនក្រោយខ្ញុំនឹងបង្ហាញលម្អិតជូនបងប្អូនអញ្ចឹងថ្ងៃនេះយើងរៀនត្រឹមប្រហែលចំណុចនេះចុះមានដូចជា swap 1 swap 2ហើយ planeer ហើយ plan rebuild ហើយ plan ហើយជាមួយនឹង loft អូខេអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នា